ៅតែតងអូនក៏មកឆ្ងល់វិញមកដូចជា20មុំមិនសង្ហាទេស្រីកុំភ័យពីស្រីពុំមិនចាក់រកយោទៅណាចាក់ចាំងស្រឡាញ់ក៏តែគុំក្រាញ់ព្រោះបងចេងលឿនទួយេជុំមកធ្វើព្រោះគួរលឹកអាចលៀបព្រោះព្រោះបងជាកូនខ្មែរLa la la la.